បណាហើយយើងបរិចបន្តបន្តទៀតបាទនេះគឺជាសកម្មភាពកដបកំពុងចាក់ពងនោះឃើញទេចាក់ពងឃើញទេអញ្ចឹងយើងទៅមើលពងទាំងអស់គ្នាហើយយើងមិនមែនមានតែមួយរោងទេយើងមានច្រើនរោងបាទសម្រាប់ការយកពងអញ្ចឹងបងប្រុសបងស្រីឃើញទេនេះលងពេញពេញតែម្ដងបាទអានេះក៏អញ្ចឹងដែរអានេះគឺចាប់ដើមពងបន្តបន្តហើយយើងមើលមើលវាចាប់គូណាបាទមើលវាចាប់គូនេះខ្ញុំខ្ញុំរត់រត់ថ្មីឃើញទេខ្ញុំចាប់គូព្រៀបពេញហ្នឹងឯងគូគូឯងនោះនោះធ្វើកន្លែងឲ្យវាពងណារៀនពងអញ្ចឹងបន្ទាប់ពីវារៀនពងហើយយើងធ្វើកន្លែងវាដាក់ឲ្យណែនណែនតែម្ដងអញ្ចឹងនេះបងប្រុសបងស្រីឃើញណាសកម្មភាពកដបចាប់ដើមពងហើយយើងមើលពងរបស់វាបាទយើងមើលពងទាំងអស់គ្នាអញ្ចឹងពេញពេញរោងតែម្ដងនេះណាបាទឃើញណែនណែនពេញនោះយើងបរិចដែកថែមធ្វើរោងថែមថ្ងៃនឹង4ដល់5រោងទៀតបាទនេះទីតាមផ្ទាល់ក្នុងកសិដ្ឋាន4រោងនេះបញ្ជាក់នេះពងកដបដែលយើងប្រមូលបាននេះឃើញនេះយើងប្រមូលបាននេះពងកដបនេះពងកដបប្រមូលបានឃើញអានេះមកកញ្ចែនេះគឺចូលចិត្ត8គីឡូណាបាទចូលចិត្ត8គីឡូហើយអានេះ3គីឡូទៀតអញ្ចឹងវាចូល10គីឡូជាងទៀតហើយអានេះយើងដាក់ភ្ញាស់ហើយណានេះអាកេះកេះនេះយើងដាក់ភ្ញាស់ហើយយើងភ្ញាស់សតតែមួយ1គីឡូ1គីឡូបាទហើយនៅក្នុងនេះយើងដាក់ភ្ញាស់ហើយយើងទុកដាក់អារោងថ្មីថ្មីថែមឃើញទេអញ្ចឹងពីបន្ទាប់ពីយើងភ្ញាស់មក7ថ្ងៃទៅ10ថ្ងៃបានវាញាស់អញ្ចឹងអានេះយើងដាក់ភ្ញាស់ហើយភ្ញាស់នោះបងប្អូនគឺយើងទុកនៅក្នុងម្លប់អញ្ចឹងនៅក្នុងកញ្ចុះអញ្ចឹងឬក៏អត់អាចទុកនៅក្នុងអារោងចិញ្ចឹមទេដោយសាររោងចិញ្ចឹមកម្ដៅវាខ្លាំងព្រោះយើងធ្វើអត់មានស្អីទឹកប្រក់ដបូពីលើទេតង់សគឺពេលថ្ងៃក្តៅមកវាជះភ្លឺក្តៅអញ្ចឹងវាធ្វើឲ្យក្តៅដល់ធុងស្នោយើងភ្ញាស់នេះហើយវាធ្វើឲ្យក្តៅដល់អាធុងខ្មៅដែលយើងដាក់ភ្ញាស់នេះអញ្ចឹងអឺយើងទុកវាក្នុងម្លប់អញ្ចឹងទៅការពារសុខសុវត្ថិភាពវានេះខ្ញុំចែករំលែកបន្ថែមបាទអញ្ចឹងអាពងកដបនេះគឺរៀបចំផ្ញើជូនអតិថិជនបន្ថែមហើយសល់បន្ថែមគឺយើងដាក់ប្រកាសទៀតនៅក្នុងរោងរបស់យើងប្រកាសឲ្យបាន20គីឡូនៅក្នុងទ្រុងយើងបន្ថែមអញ្ចឹងខ្ញុំបញ្ជាក់ជូនហើយនេះសិតតែអាងប្រកាសប្រកាសពេញហើយណាយើងដាក់ភ្ញាស់ប្រកាសភ្ញាស់ណាបាទអញ្ចឹងមកក្រុមស្អីឃើញហើយនេះនេះយើងដាក់ភ្ញាស់ហើយនេះបាទនេះយើងដាក់ភ្ញាស់ហើយណាអញ្ចឹងគ្របវាចិត្តអញ្ចឹងណាបាទចានេះក៏សពេញពេញហើយណាយើងដាក់ភ្ញាស់ភ្ញាស់ហើយ1គីឡូ1គីឡូជាងភ្ញាស់ណាបាទចានេះយើងទឹមប្រមូលថ្មីថ្មីណាយើងទឹមប្រមូលថ្មីថ្មី។